តោះកូនចៅថ្វាយគុំ3ដងរួចលើកកាន់វណាបងទុកដៃតជឿងកូនចៅលើកទីអូអាដល់កហើយខ្ញុំជាកូនជាចៅជាក្មួយជាចៅទួតសូមព្រមទាំងបងប្អូនទាំងអស់គ្នាក៏សូមបវរណានិងអ្នកម្ដាយព្រមទាំងអ៊ំមីងមាទាំងអស់គ្នាក្រែងកូនចៅទាំងអស់គ្នានេះ មានការខុសឆ្គងនៅប្រការបានណាមួយដែលមានតតាំងពីឆ្នាំមុនរហូតមកឆ្នាំនេះឥឡូវឆ្លងឆ្នាំហើយដូច្នេះកូនចៅសូមបវរណានិងអ្នកម្ដាយព្រមទាំងអ៊ំមីងមាបងប្អូនទាំងអស់ហើយក៏សូមបវរណាក្រែងមានការខុសឆ្គងនៅប្រការណាមួយ ដោយចេតនាក្តីអចេតនាក្តី តាមវាចានិងអវិជ្ជាក្តីដឹងក្តីឮក្តីឃើញក្តីស្ដាប់ឮក្តីមិនបានស្ដាប់ឮក្តីនោះក៏សូមមេត្តាខន្តីអភ័យទោសចែកទានខ្ញុំប្រកករណាទាំងអស់គ្នានេះ ដែលបានរៀបចំក្នុងវេលាថ្ងៃនេះគឺមានរៀបចំការអឺស្រង់ព្រះលាងសម្អាតដល់អ្នក